មានប៉ាប៉ាណាខ្លះដោយប៉ាប៉ាកូនកូនរបស់ខ្ញុំនិយាយរំទៅធ្វើអីក៏ធ្វើដែរឲ្យតថាបានកូនសុបាយចាបន្ទាប់ពីខ្ញុំទៅវត្តហើយថ្ងៃរសៀលហ្នឹងគឺខ្ញុំចេញពីវត្តហើយមុននឹងទៅផ្ទះគឺថាឈានចូលកន្លែងក្មេងលេងដើម្បីកូនកូនគាត់បានលេងសិនអញ្ចឹងណាបងប្អូនពួកអីកុំឲ្យគាត់អត់សុខអីចឹងទៅឲ្យគាត់បានលេងសុបាយរីករាយ1ម៉ោង2ម៉ោងសិនបានយើងនាំគ្នាទៅផ្ទះចាហើយបន្ទាប់ពីចតឡានចតអីហើយហ្នឹងគឺបានឃើញផ្កាដែលគេដាំនៅតាមផ្លូវឃើញស្អាតស្អាតមែនទែនបងប្អូនចាពណ៌ឡើងស្រស់ស្រស់តែម្ដងណាក៏បានថតជាវីដេអូមួយទុកមើលខ្លួនឯងចែកជូនបងប្អូនទស្សនាផងដែរចាទេសភាពគឺស្អាតតែបងប្អូនឥឡូវនេះគឺចាប់ផ្ដើមចូលដល់រដូវ summer ហើយរដូវក្តៅហើយដើមឈើអីគឺថាចាប់ផ្ដើមដុះស្លឹកដុះអីឡើងពេញនឹងតែម្ដងណាហើយចំពោះផ្កានេះរដូវផ្ការីកហ្នឹងគឺបានងាប់អស់ហើយបងប្អូនរស់រយអស់ហើយនៅសល់តែផ្កាសម្រាប់ខែក្តៅទេគឺកំពុងតែចាប់ផ្ដើមលូតលាស់ចាប់ផ្ដើមរីកអីចឹងណាហ្នឹងហើយពួកអីផ្កាពីមួយរដូវទៅមួយរដូវគឺខុសៗគ្នាអញ្ចឹងណាចាហើយនេះគឺជាកន្លែងក្មេងលេងហ្នឹងគឺមានកូនក្មេងទៅច្រើនមែនទែនហើយក៏គេមានកៅអីមានអីឲ្យយើងអង្គុយលេងច្រើនដែរបើសិនជាយើងមានអីញ៉ាំយើងអាចយកអីទៅញ៉ាំភិចនិចនៅហ្នឹងក៏បានដែរបងប្អូនហើយបើសិនជាដើរទៅមុខប្រហែលជា200ម៉ែត្រអីទៀតគឺដល់មាត់ទន្លេចាប៉ុន្តែខ្ញុំអត់បានដើរទៅដល់ទេដោយសារតែចាប់រវល់នៅមើលកូនកូនអញ្ចឹងណាហ្នឹងហើយកុំឲ្យប្តីគាត់មើលតែម្នាក់ឯងព្រោះឯងកូនឡើង2បងប្អូនអញ្ចឹងទៅគឺចែកគ្នាមើលម្នាក់មួយទៅហើយបើថាប្តីខ្ញុំវិញបើបានកូនលេងអីអញ្ចឹងគឺគាត់ចូលចិត្តលេងជាមួយកូននាំកូនលេងនាំអីអញ្ចឹងណាគឺគាត់ធ្វើអញ្ចឹងទៅគាត់ថាកូនសប្បាយចិត្តគាត់សប្បាយដែរអញ្ចឹងទៅបើខ្ញុំវិញគឺអត់សូវទេបងប្អូនឲ្យហត់ណាលេងមួយកូនក្មេងបងប្អូនដឹងហើយគឺហត់អត់ស្រួលទេហើយខារ៉ានវិញគឺគេចូលចិត្តណាជីកធ្វើជោគដីជោគអីនេះចាហើយប៉ាប៉ាគេឃើញមានកន្លែងតនេនៅសាលមួយឡើងដែរអញ្ចឹងទៅមកចាហៀងរបស់ប៉ាប៉ាមកចាហៀងរបស់កូនអញ្ចឹងណាហ្នឹងហើយចាំកាលមានកន្លែងហីខ្ញុំនេះមើលបដាសាយបដាទុកឲ្យកូនធំឡើងគាត់មើលហ្នឹងទឹកចិត្តឪពុកចាពេលដែលគាត់នៅទូចទូចប៉ាប៉ាគាត់ធ្វើមិនខ្លះអីអញ្ចឹងទៅបន្ទាប់ពីលេងកន្លែងហ្នឹងបានប្រហែល1ម៉ោងជាងមកគឺពួកខ្ញុំចាប់ផ្ដើមដើរត្រឡប់ទៅកន្លែងចតឡានវិញហើយហើយដើរតាមផ្លូវក៏ប្តីខ្ញុំក៏ថតឲ្យតិចតួចដែរអញ្ចឹងណាបងប្អូនចាបានថតរូបខ្លះថតវីដេអូខ្លះមិនបានសូវថតអីច្រើនទេបងប្អូនតិចតួចតិចតួចនឹងឯងបានផ្គុំជាវីដេអូមួយអីចឹងទៅចាហើយដូចបងប្អូនមើលស្មៅផ្កាស្មៅដុះផ្កាឡងសក់ក្បោះហ្មងស្អាតខ្លាំងមែនទែនហ្នឹងហើយហើយនេះធាតពិតគឺថាកូនតោងជើងផងតោងអាវផងអូយមិនស្រួលទេបងប្អូនត្រាំបានថតវីដេអូមួយមួយហើយនេះផ្កាដែលគេដាំហ្នឹងផ្កាហ្នឹងក៏អូបមកភីភីបងប្អូនចាក៏អូបម្យ៉ាងរបស់គេអញ្ចឹងណាហើយនៅប្រទេសស្វីសគឺសបោអាសបោផ្កាសបោដើមឈើមើលទៅគឺថាស្រស់ស្រស់មែនទែនបងប្អូនកលេចទៅខាងណាក៏ស្អាតដែរទៅផ្ទះវិញហើយអូយស្រស់ស្រាយបងប្អូនស្អាតតកតឥ
ឥឡូវនេះគឺចាប់តាមធ្វើដំណើរទៅផ្ទះវិញហើយអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះរហូតដល់ចប់ចាសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅទេសភាពប្រទេសស្វីសផងដែរបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ follow page ហើយ like ឲ្យបេះដូងម្នាក់មួយម្នាក់មួយផងដែរដើម្បីជាកម្លាំងចិត្តឥឡូវនេះគឺមិនតាន់ទៅផ្ទះពេញលេងទេបងប្អូននៅសាជីឡានជីឡានទៅស្ទះឡានក៏បានចូលផ្សារហើយចូលផ្សារនឹងគឺបានថតបន្តិចដែរចាំតិចទៀតចាំផុសទៀតអញ្ចឹងណាអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាចាស់ជម្រាបលា